ន់ហ្នឹងបងដេកក្តៅគេគេសងំដេកក្នុងព្រៃនោះទៀតនោះនោះគេសងំដេកក្តៅមាត់នៅវាលស្រែសល់សល់ដាក់តិចចិត្តឃើញទេនេះក្តៅគេចេះរកកន្លែងដេកឃើញដល់ម៉ោងដេកដេកដល់ម៉ោងល្ងាល្ងាវក្រាបឃើញទេបងមន់ស្រែចាំស្រួលចឹងបងប្អូនបាច់ពិបាកថែទាំអីច្រើនទេបើយើងចាំមន់ណាគេអ្នកដើរលក់យើងយកមកដាក់ចំណីដាក់អីអាហ្នឹងឆាប់ឈឺវិញទេយើងអត់បានថែទាំតែមួយថ្ងៃពីរថ្ងៃឈឺងាប់អស់តែបើមន់ស្រែយើងប្រឡែងអញ្ចឹងយើងចង់បាច់អង្គយស៊ីបាច់ទៅយើងចង់ទុកចោលមួយថ្ងៃពីរថ្ងៃក៏វាមិនអីវាចេះដើររកស៊ីខ្លួនវាបាទបើមន់ចាំសម្រាប់អាជីវកម្មវិញតើតែយើងមើលថែវាដិតដល់ណាបានរស់ហើយបើយើងដើរចោលវាដល់មួយថ្ងៃពីរថ្ងៃគឺថានេះហ្មងងាប់ទៅហ្មងតែបើមន់បើមន់ស្រែចឹងយើងប្រឡែងចោលទៅតែម៉ោងពីដេកវាដេកចឹងឆ្អែតតែម៉ោងស៊ីវាស៊ីតែបើប្រភេទអាមន់មន់បីសាសនោះបើកាលណាយើងអត់ថែវាដិតដល់ទេដាច់ចំណីងាប់ឈឺងាប់បាទហើយមន់ស្រែរសជាតិឆ្ងាញ់ជាងអាមន់អាមន់បីសាសនឹងទៀតសាច់វាឆ្ងាញ់ជាតិហ្មងបាទដេកគូនេះគេសបុកតែមួយបងប្អូនប៉ិនប៉ិនគ្នានៅក្នុងមើលដាក់ចិត្តតិចជ្រកក្រោមដើមរូបបែបធម្មជាតិអែមហ្មងប៉ិនប៉ិនគ្នានេះបាទហើយនោះនោះត្រង់នោះទៅនោះល្ងាវនោះទៅយើងដាច់លុយចាយយើងចាប់3 4ក្បាលយកទៅលក់ទៅបានលុយ4 10ម៉ឺនលុយនៅលើគោកមិនមែនតែពិបាករណាបាទបាទវីដេអូមានតែប៉ុណ្ណឹងបងប្អូនកុំភ្លេច Subscribe Channel ខ្ញុំបាទម្នាក់មួយផងខ្ញុំបាទនឹងថតវីដេអូថ្មីថ្មីប្លែកប្លែកនិងការចែកម្លែកឲ្យបងប្អូនទស្សនាផងដែរបាទអរគុណច្រើន bye bye ពុកម៉ែបងប្អូន។